ហើយសូមគោរពអញ្ជើញបងប្អូនទស្សនិកជនទេសនាធម្មទេសនាដោយព្រះភិក្ខុអិនធម្មញ្ញពេញវិបុលគង់នៅវត្តបន្ទុំវត្តីរាជធានីភ្នំពេញនិងសាស្ត្រាចារ្យនៃសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាលោកប្រធានបទស្នេហ៍ស្មោះនៅក្នុងវីដេអូឃ្លីបនេះចង់ខ្ញុំកណ្ណាអាត្មាភាពចង់លើកតាក់ទងនៅរឿងវិធានបទសេចក្តីស្រឡាញ់ តាមពិតនៅក្នុងសង្គមខ្មែររបស់យើងមានរឿងនិទានជាច្រើនដែលតាក់ទងនឹងធ្វើម៉េចឲ្យមានគេហៅស្មារតីភក្តីភាពទាំងអស់ហ្នឹងសិតតែបុរាណខ្មែរយើងអ្នកនិពន្ធខ្មែរយើងចង់ shape mentality របស់គំនិតផ្នត់គំនិតរបស់យុវជនរបស់ជនជាតិខ្មែរយើងហ្នឹងឲ្យមានភក្តីភាពរវាងគ្នានឹងគ្នាឡើងអញ្ចឹងបាននៅក្នុងប្រធានបទនេះខ្ញុំកណ្ណាអាត្មាភាពលើកប្រធានបទថាស្រឡាញ់ស្មោះណាអ្វីហៅថាស្រឡាញ់ស្មោះ ຈັ່ງມົນນັງໂຈດໍສະຫຼັ່ນສມອງນັ້ນໂດຍສາກາປີປະມານថ្ងៃມົນອາຕມາບານເມືອຄລິບໂຕສະນະວິຕູອິນເດຍມະເນຍກອດນິໄຍປີປະໄດປະປົນປີນັ້ນຕຶ້ປດັງລູກຄູນັ້ນນະລູກຄູປະໝາຍນັ້ນຕຶ້ປດັງກອດຕຶ້ປີນັ້ນປະໄດປະປົນຕຶ້ປດັງປດັງເລື່ອງອີ່ເກປະໄດບານປຽບປດັງຖ້າປຽບລູກຄູນັ້ນຖ້າພະລະຍາຂອງຄົນນະຄົນບານຕຶ້ງຄອມພິວເຕີມួយຕົກປ່າປ່າໃຫ້ມີຊມາມួយໃນພະເຕຍ ហើយបានប្រាប់ប្រពន្ធនឹងថាឲ្យជួយមើលឆ្មានឹងផងខៃលោវាដេញចាប់កដោឲ្យទៅវាខំអាខ្សែភ្លើងទៅវាដាច់ដល់ប្រពន្ធនឹងទៅប្តឹងគ្រូវិញណាប្តឹងគ្រូនឹងវិញថាអើយតបប្រមល់នឹងប្តីណាស្រឡាញ់ឆ្មាតាំងពីយកឆ្មានឹងមកខ្លួនបានសម្រាកទេអាឆ្មានេះវាធ្វើនេះវាធ្វើនោះវាខំខ្សែភ្លើងរហូតដល់ដាច់អញ្ចឹងវាអត់មានបានពេលអីទំនេរឲ្យបានសំណុកសុកកាយស្រួលចិត្តទេ ຈັ່ງຕັ້ງປີນັ້ນຕັ້ງປດັງລູກຄູກໍຖືການສໍາຫຼັບຈັດມາຖ້າຕາແນັກຕັ້ງປີນັ້ນມີບານ dedicate ມີບານ devote ສໍາລັບສມອງໃນຄືຕະວິ່ງຕະມາເດຕາມປັດໂຕກຳລັງແນັກຕັ້ງປີນັ້ນບານແລະບອງດໍາໃບຊມາຄົບຄືຕ່າງອໍອັນຈັ່ງແລະບອງດໍາໃບຊມາແລະບອງດໍາໃບດັດຂ້າຍພ្លើງເວມັນບານກຶດໄປເລື່ອງພະໄດພິບລະວຽງແນັກຕັ້ງປີອັນນີ້ເລື່ອງກໍນະຕິດທະພິບທາງກາຍອະລະໂຈດໍສາຍເລື່ອງມີລູກຕາຈາສມະແນັກນັ້ນກໍອາຍຸ 80ឆ្នាំគាត់ទៅកាន់ទី8មួយសុំឲ្យគ្រូពេទ្យនឹងជួយធ្វើការវះកាត់ដកអាដុំសាច់ដុំសាច់គាត់ដែលនៅជាប់នឹងស្បែករបស់គាត់នឹងគាត់ទៅម៉ោង 8 កន្លះទៅដល់ប្រាប់គ្រូពេទ្យនឹងថាគ្រូពេទ្យសុំកាត់អាដុំសាច់របស់គាត់នឹងឲ្យបានលឿនទៅទោះមិនម៉ោង 9 គាត់ត្រូវទៅពេទ្យមួយទៀតដល់អញ្ចឹងគ្រូពេទ្យថាហាលោកគ្រូឯងមកពេទ្យខ្ញុំមិនមិនត្រូវទៅពេទ្យណាត់ពេទ្យមួយទៀតម៉ោង 9 ថឹងអត់ទេ ខ្ញុំមកប្រមួននឹងខ្ញុំចេញពីពេទ្យហ្នឹងទៅពេទ្យមួយទៀតទៅញ៉ាំអាហារពេលព្រឹកជាមួយភរិយាខ្ញុំណាតែញ៉ាំអាហារពេលព្រឹកជាមួយប្រពន្ធខ្ញុំថាទៅមិនតាន់ហើយចុះប្រពន្ធឯងមិនខឹងមិនរោរឿងមិនរោរឿងមិនខឹងនឹងឯងអញ្ចឹងបើឯងអញ្ចឹងលោកណែលោកតាហ្នឹងគាត់ប្រាប់ថាគាត់អត់ខឹងផងហាអ្មេចបានមិនខឹងគាត់អត់ខឹងគាត់ដឹងផងអត់ស្គាល់ខ្ញុំថាជាប្តីផងហ្នឹង ពូភរិយាខ្ញុំអត់ស្គាល់ខ្ញុំថាជាប្តីផងហ្នឹងហាជួយបើអត់ស្គាល់ថាជាប្តីខ្ញុំបាច់ទៅទៅស្អីអញ្ចឹងចង់ចាំម៉ោង10មិនទាន់ដល់ទេខ្ញុំទៅក៏បានដែរបានលោកតាហ្នឹងគាត់ប្រាប់ថាមិនមែនទេលោកគ្រូណាមិនមែនទេលោកគ្រូខ្ញុំតាំងពីចាប់ដៃជាមួយលោកយាយជាភរិយាខ្ញុំនេះតាំងពីដើមរៀងមកគឺខ្ញុំតែងតែញ៉ាំអាហារពេលព្រឹកជាមួយគ្នាមិនដែលខានទេឲ្យតែម៉ោង 9 គឺញ៉ាំអាហារពេលព្រឹកជាមួយគ្នាប៉ុន្តែរយៈកាល5ឆ្នាំនេះភរិយារបស់ខ្ញុំគាត់កើតជំងឺអាល់ហ្សាយមើគឺជំងឺភ័នភាំងស្មារតីលែងដឹងខ្លួនលែងដឹងសតិស្មារតីទាំងអស់ទោះបីជាខ្ញុំទៅនឹងក៏ដោយក៏គាត់អត់ស្គាល់ខ្ញុំថាជាស្វាមីដែរប៉ុន្តែខ្ញុំត្រូវតែញ៉ាំអាហារពេលព្រឹកជាមួយគាត់ជាកតាបកិច្ចរបស់ខ្ញុំដែលខ្ញុំបានសន្យាជាមួយគាត់ថាចាប់ពីខ្ញុំចាប់ដៃគូជាមួយគាត់ I am loyal to you ខ្ញុំស្មោះត្រង់នឹងអ្នកស្រឡាញ់អ្នកទោះបីជាកលៈទេសៈក៏ដោយអ្នកស្គាល់ខ្ញុំក៏ដោយភរិយាគាត់អត់ស្គាល់គាត់ជាស្វាមីគាត់ក៏ដោយប៉ុន្តែគាត់ស្គាល់ភរិយារបស់គាត់ច្បាស់អញ្ចឹងគាត់ត្រូវបំពេញនៅការបដិញ្ញាចិត្តរបស់គាត់នឹងថាត្រូវតែញ៉ាំបាយជាមួយភរិយាត្រូវតែថែទាំភរិយាគាត់អញ្ចឹងឯងរឿងនឹងចង់ឆ្លោះបញ្ចាំងបង្ហាញថាការដែលយើងស្រឡាញ់ស្មោះ គឺទៀមទាឲ្យយើងលះបង់ទៀមទាឲ្យយើងបដិញ្ញាចិត្តទោះបីជាដៃគូដូចលោកតានៃគាត់មានលោកយាយឈឺ 5 ឆ្នាំលែងស្គាល់គាត់ថាជាប្តីក៏ដោយប៉ុន្តែអ្វីដែលគាត់ commit អ្វីដែលគាត់បានបដិញ្ញាជាមួយភរិយាគាត់គឺគាត់ត្រូវធ្វើឲ្យបាន
គឺគាត់ញ៉ាំអាហារពេលព្រឹកជាមួយគ្នាគឺគាត់នៅមើលថែទាំគ្នានេះគឺរឿងនេះចង់បង្ហាញអំពីសេចក្តីស្រឡាញ់ស្មោះស្នេហាពិតប្រាកដ It require sacrifice commitment ណា that call true love គឺស្រឡាញ់ពិតហ្នឹងគឺអញ្ចឹងណាសូមអរគុណនិងសូមអរគុណសូមអរគុណទស្សនិកជនដែលបានតាមដានទស្សនានីតិព្រះពុទ្ធសាសនារបស់ AMS ក្នុងសប្តាហ៍នេះសូមអរគុណ